សើបងអើយមាននឹងបងទីក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជីសុខហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានលើសំលេងឆ្លងឆ្លើយយ៉ាងមិនហើយបើត្រានត្រើយបងបារម្ភវេលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹកបងទេអូនមាននឹងបងខ្លាំងទេស្ងួនតើបងវិញនឹងអូននឹកឡើងហូតឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សុំអបអូនជាលើកចុងក្រោយតែគ្មានអូនកាន់ឡើយសុំបីត្រឹមតែគិតថាជួបអូនមាននឹកបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទូងអងអ្វីបងលែងគិតអូនត្រូវការអ្វីក៏លែបងបងឲ្យគ្រប់យ៉ាងសុំបីជីវិតសុំត្រឹមអូនមកជិតឲ្យបងថែដូចមុនមាននឹងបងខ្លាំងទេស្ងួនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងអ្វីបងលែងគិនអូនត្រូវការអ្វីក៏លែបងបងឲ្យក្រុមយ៉ាងសុំបីជីវិនសុំត្រឹមអូនមកជិនឲ្យបងថែទូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងអ្វីបងលែងគិនអូនត្រូវការអ្វីក៏លែបងបងឲ្យក្រុមយ៉ាងសុំបីជីវិនសុំត្រឹមអូនមកជិនឲ្យបងថែទូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនមាននឹងបងខ
ខ្លាំងទេស្ងូមតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សុំអបអូនជាលើកចុងក្រោយតែគ្មានអូនកាំងឡើយសុំបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងវៃបងលែងគិតអូនត្រូវការអ្វីក៏លែបងបងព្រមគ្រប់យ៉ាងសុំបីជីវិតសុំត្រឹមអូនមកជិនឲ្យបងថែដូចមុនសុំត្រឹមអូនមកជិនឲ្យបងថែ